ចាប់តាមអូឆ្កឹះយកបងប្អូននេះយើងស្រោចស្រង់យកហើយនេះបានប្រកាសបានអីមួយចំនួនហើយ ឃើញពលឺថ្ងៃម្ដងទៀតហើយ អត់ដឹងថាមានអីបន្តទេបងប្អូនមើលនេះនេះក្រហមមែនតើចាំងខែដឹងមាសហ្នឹងអីនេះកាមេរ៉ាមើលចិត្តឃើញចាំង ចាំង មាសហ្នឹងហើយចាំមើលតាមដានអស់គ្នាចាំមើលយើងអាចឆ្កឹះនេះបានអត់ណា ទីបាន សាក់មើល ទុកទុកកំបាត់សិនណាបង គុំទីងគុំទីង អានោះប្រហោងអានោះទៅវិញដែរទីចេញ មក កុំមកលឺពេក អូភ្នែនមែននេះអូបងប្អូននេះអូនេះ ជួយ ភ្នែនធំបងប្អូននេះនេះនេះលើកលើកនេះលើកនេះបាត់ មិនគឺទៅលីពួរ នេះបើគៀបដៃយោ អូ នេះពុកម៉ែបងប្អូននេះភ្នែននឹងអីទេ នេះបាទនឹងភ្នែននឹងអីចេះថាភ្នែនសិនណា នេះនេះនេះមកខាង ខាងអត់សូវស្គាល់ទេនេះនេះពុកម៉ែបងប្អូនមើលនេះពណ៌ក្រហមផងខៀវផង ខ្មៅផងអូជ្រៅ ហាត់ប្រឡាំង អូនេះចេះហ៎បង មកអង្គផ្សេងទៀតទេ ចេះ អីហើយ ទៅវិញដែរ ផ្សេងទេនេះនេះនេះ នេះដាក់បានទេទេនេះ អង្គអង្គផ្សេងទេនេះសុំសុំ ដាក់ដាក់នេះទេនេះលើលើនេះទេ នាងនេះអង្គុយលើនេះ បាទបាទបាទ នេះពួកអីអង្គនេះមានប្រឡាំងផ្សេងណា ទីនេះ ធ្វើម៉េចឲ្យ នេះនេះអង្គនេះ បាទ លើចាំមើលនេះអង្គនេះ ផាផាផា ជាងស្មានទេទីយើងបាត់អាចអាចកន្លាយទៀតបងប្អូនយកដៃចេញអស់យើងជួមដងអង្គនំអង្គចេញ កុំឲ្យប្រញាប់ពេកព្រោះបោះយើងកាយមកឃើញហើយ ឲ្យកូនចៅ សុខសប្បាយ សុខសប្បាយឲ្យកូនចៅ រស់ស៊ីមានបាន គ្រោះចេញពីដីយើងដឹងថាព្រះអង្គនេះហើយកប់ពីចំនួនណាកប់ហើយអីមិនអត់អត់ដឹងសោះកុំបានអត្រៈព្យួរដីមកប៉ះទៅបាក់នេះបាក់ចិត្តស្ដែងបាក់ប្រកែបាក់ប្រកែនឹងបាក់ហើយដៃហើយបងប្អូនមើលដៃច្រើនមែនទែនគេហៅព្រះអង្គអីនេះដៃដៃមើលមកខាងប្រហែលមើលមើលយើងយើងឆ្កឹះរាប់មើលដៃមក រាប់អស់រាប់ណា មកយើងថា1 2 3 4 5 6 7 8 8ដៃហើយ មកខាង8នេះ9 10 នេះទៀតដៃទៀតនេះ បាទ 10ខាងដៃ10ទេមើលឆ្កឹះមើលទៀតមក 9 9ណា ហុយហ៎បង អត់ទេអត់ទេកញ៉ៃកញ៉ៃយ៉ាងដៃគេមានមានព្រះដៃ10ទេចុះ អត់ទេ បងដៃ9មកនេះនេះសម្អាតនេះ ស្កប់សិនហ្នឹងហ្វេង នេះហត់នេះនេះសំតែស្កប់ បាទ ចំដាក់ភាកតទៀត។